បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាតេវណតផនបើកចិត្តនិយាយពីមូលហេតុដែលសម្រេចចិត្តបែកគ្នាជាមួយសង្សារ15ឆ្នាំបាទសូមគោរពអញ្ជើញប្រិមិត្តតាមដាននូវព័ត៌មាននេះដូចតទៅទីបំផុតតារាសម្ដែងស្រីថៃតេវណតផនបានសម្រេចចិត្តលាតត្រដាងពីមូលហេតុដែលនាងបែកគ្នាជាមួយនឹងលោកតុនអតីតគូស្នេហ៍15ឆ្នាំដោយសារតែនាងមានអារម្មណ៍ថាដូចជាមិត្តភក្តិនេះបើយោងតាមរយៈវីដេអូមួយក្នុងកម្មវិធីដែលបានធ្វើបទសម្ភាសន៍តេវនិយាយអំពីជីវិតការងារក្នុងសិល្បៈនិងរឿងបេះដូងផងដែរហើយរឿងដែលតារាស្រីរូបនេះសម្រាប់ចិត្តបែកគ្នាជាមួយអតីតគូស្នេហ៍របស់នាងព្រោះកន្លងមកពួកយើងមានអារម្មណ៍ថាគ្រាន់តែមិត្តដូច្នេះអារម្មណ៍ដែលពួកយើងមានគឺដូចជាមិត្តភក្តិនឹងគ្នាតារាស្រីរូបនេះក៏បាននិយាយផងដែរថានាងមានមិត្តប្រុស2នាក់ប៉ុណ្ណោះគឺថុននិងកំឡោះហៃសូប្រណៃពួកគេមានចរិតល្អមើលទៅមានភាពចាស់ទុំជាមនុស្សមានហេតុផលនិងចេះយកចិត្តទុកដាក់ចំពោះមនុស្សជុំវិញខ្លួនប៉ុន្តែក្នុងនោះនាងមិនមានផែនការសម្រាប់រៀបអាពាហ៍ពិពាហ៍នោះទេបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាស្រីថៃតេវណតផនបាទតែសម្រាប់ចិត្តបាយសង្សារគឺរសារតែមូលហេតុមួយគឺមានអារម្មណ៍ថាដូចជាមិត្តភក្តិបាទបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា